ដឡាក់តាក់ទងទៅនឹងមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលចំនួន4ខេត្តក្នុងតំបន់ភូមិភាគ1ដែលទទួលបានវគ្គបណ្ដុះបណ្ដាលលើជំនាញបន្ថែមរយៈពេល2ខែត្រូវបានធ្វើពិធីបិទនៅសាលានគរបាលជាតិភូមិភាគ1នៅខេត្តស្ទឹងត្រែងក្រោយពីបើកវគ្គបណ្ដុះបណ្ដាលលើជំនាញបន្ថែមរយៈពេល2ខែដល់មន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលដែលមានសិក្ខាកាមមកពីបណ្ដាស្នងការចំនួន4ខេត្តនៅសាលានគរបាលជាតិភូមិភាគ1ក៏ត្រូវបានបិទវគ្គនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2017ក្រោមអធិបតីភាពឯកឧត្តមឧត្តមសេនីយ៍ឯកស្វាយចន្ទាអនុប្រធានបណ្ឌិតសភានគរបាលជាតិកម្ពុជាលោកឧត្តមសេនីយ៍ត្រីហេងប៊ុននាយកសាលានគរបាលជាតិភូមិភាគ1បានលើកឡើងខ្លះៗពីស្ថានភាពជាក់ស្ដែងក្នុងវគ្គសិក្សាថាវគ្គបណ្ដុះបណ្ដាលសម្រាប់មន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនាពេលកន្លងមកនេះគឺបានដំណើរការទៅយ៉ាងរលូនប្រកបដោយការយកចិត្តទុកដាក់បង្ហាត់បង្រៀនពីសំណាក់លោកគ្រូមកពីបណ្ឌិតសភានគរបាលជាតិក៏ដូចជាលោកគ្រូសាស្ត្រាចារ្យប្រចាំនៅសាលានគរបាលជាតិភូមិភាគ1ផងដែរដោយកម្មសិក្សាការីទាំងអស់យកចិត្តទុកដាក់ដើម្បីទទួលបានចំណេះដឹងនិងបទពិសោធន៍ដ៏ល្អពីលោកគ្រូសាស្ត្រាចារ្យក្នុងវគ្គនេះក៏ប្រុសចង់យកចំណេះដឹងនិងបទពិសោធន៍ទាំងនេះទៅបម្រើឲ្យចំគោលដៅឯកឧត្តមឧត្តមសេនីយ៍ឯកស្វាយចន្ទាមានប្រសាសន៍ថានេះគឺជាគំនិតដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ឆ្លាតវៃបំផុតរបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានដាក់ចេញនូវគោលនយោបាយនិងផែនការអភិវឌ្ឍធនធានមនុស្សដើម្បីពង្រឹងសមត្ថភាពលើជំនាញវិជ្ជាជីវៈកងកម្លាំងនគរបាលជាតិលើការពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលហើយការបណ្ដុះបណ្ដាលក៏ត្រូវបានរៀបចំឡើងត្រឹមត្រូវនិងមានការទទួលខុសត្រូវខ្ពស់ក្នុងគោលបំណងលើកកម្ពស់និងពង្រឹងសមត្ថភាពសិក្ខាកាមឲ្យក្លាយជាមន្ត្រីនគរបាលដែលមានសមត្ថភាពគ្រប់គ្រាន់លើការងារនគរបាលប៉ុស្តិ៍រដ្ឋបាលនិងមានអាកប្បកិរិយាល្អលទ្ធផលដែលទទួលបាននាពេលនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់របស់បណ្ឌិតសភានគរបាលកម្ពុជាក្នុងការអភិវឌ្ឍធនធានមនុស្សក្នុងជួរកងកម្លាំងនគរបាលជាតិដែលជាផ្នែកសំខាន់ជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឈានកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឯកឧត្តមឧត្តមសេនីយ៍ឯកអនុប្រធានបណ្ឌិតសភាក៏បានផ្ដាំផ្ញើថាដើម្បីបង្ការទប់ស្កាត់បទល្មើសនានាសម្ដៅរសារឲ្យបានសុខសុវត្ថិភាពក៏ដូចជាសម្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនៅតាមបណ្ដាមូលដ្ឋានរបស់ខ្លួនមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលទាំងអស់ត្រូវយកជំនាញវិជ្ជាជីវៈដែលបានសិក្សាបន្ថែមនេះយកទៅបំពេញភារកិច្ចឲ្យមានប្រសិទ្ធភាពនិងចំគោលដៅឲ្យសមជាកម្លាំងនគរបាលជាតិកម្ពុជាដែលប្រទេសជាតិត្រូវការចង់បានសូមបញ្ជាក់ថាវគ្គសិក្សានេះកម្មសិក្សាការីទទួលវគ្គបណ្ដុះបណ្ដាលចំនួន4ខេត្តមានខេត្តស្ទឹងត្រែងក្រចេះរតនគិរីនិងមណ្ឌលគិរី